វាអើយណាផ្កាទូរទស្សន៍ផ្កាមានគេឈ្មោះនៅគង់ដៃជោងមិនដល់យល់តែភ័ក្រទ្រូងសែនខ្វាយខ្វល់ដៃជោងមិនដល់មិនដល់សូតែកើតទុកសាំងក្រវ៉ាអើយណាផ្កា Facebook គ្រាន់តែឃើញមុខឃើញមុខឲ្យបងលងស្នេហ៍រូបថត Profile អូននាងល្អម្លេះទេអូននាងផុសហូហែហូហែបងឡៃមិនតន់ព្រោះមិនចេះបោកណាព្រោះបងនេះឮកំណាប់ពុកជាប្រាក់មកស្នេហាបងមិនជឿចិត្តមកស្រលប់ជាជើងក៏បានណាប៉ុន្តែអាចារ្យនៅលើវាស្គូសាំងក្រវ៉ាអើយណាប់ការអាសង់រូបបងជីងកង់ជីងកង់ចង់ប្រឡំសូមស្នេហ៍ប្រាប់ម៉ែប្រាប់ម៉ែឲ្យគាត់ចូលស្ដីសាំងក្រវ៉ាអើយណាប់ការកំផោកមានអីលើមិនថោកចំណែកទឹកដោះក៏ថ្លៃប្រាំងមងមានតិចបងមិនហ៊ានចូលស្ដីតែបងស្រឡាញ់ស្រីថ្លៃឲ្យឲ្យបងធ្វើយ៉ាងណាប្រសិនព្រះជាមួយចេញអត្តន័យគុំខែអង្គុលប្រឡងអាចខ້ອຍបញ្ចេញសេចក្ដីគុំគឺជាថាវិស្ណុតែបងអាចជារងនេះគុំប្រផាល់អូនផងចាប់ដាក់មេដុំបងពីក្រៃគុំចង់បានយើងចូលណៃគុំជាប់ក្នុងដៃនៃជីវ៉ាបើរួមគុំមាននិស័យគុំជួយពីស្រីដូចចិត្តបងចង់ហេហេសាក់ប្រវាប្រាអាសងគុំបងមានត្រឹមតែគុំគុំលេចមិនដល់អត់សងគុំមានត្រឹមតែគុំបើចង់ជុំស្លាញ់បងគេគុំបងគឺជាប្រុសតែមានចិត្តស្មោះមិនចេះបោកសក់ប្រវាប្រាកំប្រោមិនឡើយនៅថប់តែទឹកដល់ថ្លៃដោយបងនិយាយទេតើបងជួយយ៉ាងណាទៅស្រីបងចង់ចង់ស្ដីតែខ្លាចដៃបងជួយមិនដល់បងចង់បានរូបពីស្រីតែខ្លាចដៃបងជួយមិនដល់ខ្លាចដៃបងជួយមិនដល់ក្រវ៉ាអោណាប់ការគ្រប់យ៉ាងសូមផលបនបងសាងបងសាងឲ្យបានដូចប្រាថ្នាអោអូណាយសូមអូនញៀងមេត្តាអាសូដល់ស្នេហ៍ស្នេហ៍របស់